ក្រុមមានតោនដែលសល់ពីសម័យសង្គ្រាមបណ្ដាលឲ្យពលរដ្ឋម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់នៅស្រុកសំឡូត។ករណីផ្ទុះគ្រាប់មានតោនបណ្ដាលឲ្យពលរដ្ឋម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់នាវេលាម៉ោង 2:30 រសៀលនៅថ្ងៃទី 25 ខែឧសភាឆ្នាំ 2021ថាត់នៅក្នុងក្រុមទី 11ត្រង់ចំណុចភូមិចំការជែកឃុំសុងស្រុកសំឡូតខេត្តបាត់ដំបង។សមត្ថកិច្ចបានដឹងថាជនរងគ្រោះមានឈ្មោះប៊ុនសុគីភេទ